ទី2ទាយកាណាំងឧទ្ទិសេអ្នកទាយុអ្នកប្រគេននឹងអ្នកឧទ្ទិសបើមិនចេះឧទ្ទិសទេសូមថាតាមអាចារ្យពេលអាចារ្យវេពាក្យវេហ្នឹងគឺថាមួយម៉ាត់មួយម៉ាត់ឲ្យយើងថាតាមនោះហើយគឺអាចារ្យគេបង្រៀនយើងឲ្យឧទ្ទិសហើយដល់អាចារ្យវេហើយយើងអត់ថាតាមអត់ន័យអត់ប្រយោជន៍អញ្ចឹងអាចារ្យវេហ្នឹងឲ្យកូនចៅមិនចេះឧទ្ទិសហ្នឹងថាតាមទី3ហៅថាបេតាណាំងអនុមោទនានេះអ្នកស្លាប់ទៅនោះគាត់អនុមោទនាគាត់ទទួលអានឹងបានពិតប្រកបហើយបើមិនធ្វើតាម3វិធីនេះទេបុណ្យនឹងឆ្ងាញ់តែមាត់អ្នកនៅរស់ទេអ្នកស្លាប់អត់បានទទួលប្រពៃណីទំនៀមទម្លាប់របស់អាស៊ីជាពិសេសខ្មែរយើងពីដើមអាណិតម៉ែឪដូនតាម៉ាកុងហើយក៏មានពិធីរាប់អានព្រលឹងដូនតាអ្នកខ្លះរៀបសពៅរៀបសង្ខឹកកណូតកប៉ាល់ដើមចេកដើមអីដាក់ផ្ញើទៅហើយអ្នកខ្លះដាក់សំណែនសែនព្រានទៅហើយដើម្បីឲ្យគាត់នឹងទទួលអញ្ចឹងហេតុតែពិធីរាប់អានព្រលឹងដូនតាមិនក៏ធ្វើដែរចេះតែធ្វើទៅប៉ុន្តែពិធីទាំងនោះមិនមែនសន្មត់ថាខុសទាំងអស់ទេជួនកាលអ្នកស្លាប់ទៅនឹងក៏បានទទួលជួនកាលក៏អត់បានអាស្រ័យទៅលើកំណើតអ្នកដែលស្លាប់ទៅនោះអ្នកខ្លះស្លាប់មកកើតជាមនុស្សទៅហើយក៏អត់ទទួលទៅអ្នកខ្លះកើតជាទេវតាប្រអិនប្រព្រំហើយក៏មិនបានទទួលទៅអ្នកខ្លះនៅក្នុងកំណើតអន់កំណើតខ្វះខាតក៏បានទទួលហើយមកសោយសម្បត្តិទឹកអ្នកខ្លះកើតជាបរៈតតតោបជីវីមិនអាចទទួលយករបស់ដែលគេដាក់ថ្វាយដាក់សែនជូននោះទេប៉ុន្តែយើងមិនមែនហាមទេដោយសារសេចក្តីស្រឡាញ់ឪពុកម្ដាយដូចយើងគោរពព្រះទោះមិនឃើញព្រះអង្គមកឆាន់ក៏រៀបតង្វាយថ្វាយព្រះអង្គអញ្ចឹងទៅម៉ែឪនៅរស់ក៏រៀបដាក់ថ្វាយម៉ែឪស្លាប់ទៅចាត់ទុកថាដូចគាត់នៅរស់ក៏ដាក់ថ្វាយក៏ស្រាប់តែមានរឿងបរោះម្នាក់ជនជាតិចិនគាត់ស្លាប់ទៅហើយចាប់កំណើតកើតជាបរៈតតោបជីវិតៈបរៈតតោបជីវីនេះមិនអាចដើររើសដើរយករបស់គេដាក់បានទេទាល់តែគេឧទ្ទិសតាមអ្នកមានសិលតាមប្រសង់ញោមហើយមកបញ្យលសពប្រាប់កូនថាកូនហើយតាំងពីឪពុកស្លាប់មកមិនដែលស្គាល់រសជាតិចំណីអាហារសូម្បីមួយម៉ាត់សូមឲ្យកូនជួយធ្វើឲ្យឪពុកផងជួយឲ្យឪពុកបានហូបបាយផងឃ្លានបាយណាស់កូនភ្ញាក់ឡើងនឹកថាអអញហើយទ្រព្យសម្បត្តិដែលអញមានរាល់ថ្ងៃនេះសល់ពីឪពុកមកទេបានដោយសារឪពុកឥឡូវអញឡើងជាថៅកែឡើងជាតង្ខៅហើយដោយសារទ្រព្យសម្បត្តិសល់ពីឪពុកឥឡូវបើឪពុកអញអត់បាយអញ្ចឹងអញនៅមិនសុខទេអញយកបាយទៅឲ្យឪពុកហូបសិនក៏ដាំបាយរៀបចំយកទៅដាក់ជុំវិញភ្នូឲ្យឪពុកហូបពុកអើយពុកឯងហូបឲ្យឆ្អែតដាក់បាយជុំវិញភ្នូហ្នឹងខ្មោចឪពុកនោះកើតជាបរៈតតោបជីវីមិនអាចទទួលយកបានកាន់ទៅជារបស់ឆេះជារបស់ក្តៅយកមិនបានសោះក៏ចេះតែមកបញ្យលសពរឿយរឿយជារៀងរាល់ថ្ងៃរាល់យប់កូនភ្ញាក់ឡើងដឹងថាលោកឪពុកមកបញ្យលសពថាសុំបាយហូបផងឃ្លានបាយណាស់មិនដែលស្គាល់រសជាតិចំណីអាហារក៏យកទៅទៀតដាក់រាល់ថ្ងៃឡើងពេញភ្នូរហូតដល់ផ្អូមធំក្លិនជុំវិញភ្នូនឹងហើយសិតតែមកហូបនៅតែខ្មោចឪពុកបញ្យលសពថាមិនអាចទទួលបានទេជួយឪពុកផងឃ្លានណាស់កូនភ្ញាក់ឡើងក៏នឹកសំណោះឆ្ងល់ថាហេតុអីក៏មិនហូបទៅចេះតែមកបញ្យលសពថាឪពុកឃ្លានឪពុកឃ្លានចុះកូនយកទៅដាក់ឲ្យជុំវិញភ្នូនោះមកសន្ធឹកឲ្យមិនក៏មិនហូបទៅឲ្យកូនធ្វើមិនទៅឥឡូវហ្នឹងបើយកទៅដាក់ឲ្យមិនព្រមហូបឲ្យចេះតែនៅថាឃ្លានឃ្លានអញ្ចឹងតាមពិតយើងអត់ដឹងពីប្រភេទកំណើតរបស់សត្វហ្នឹងឯងថ្ងៃនេះបានបាយតែមួយចានទេមិនបានទៅខ្លួនឯងទេប្រើអ្នកបំរើអាបាវយកបាយទៅឲ្យឪយើងបន្តិចមើលអាបាវកាន់ចានបាយនោះដើរទៅផ្លូវក៏ឆ្ងាយស្រាប់តែមេឃភ្លៀងទាំងព្រឹកលិចផ្លូវអស់ភ្លៀងមិនព្រមរាំងទល់ថ្ងៃត្រង់អ្នកបំរើកាន់បាយចូលទៅជ្រកនឹងសាលាសំណាក់មួយមេឃមិនព្រមរាំងសោះផ្លូវក៏នៅឆ្ងាយបាយក៏តិចទឹកក៏លិចអស់នឹកក្នុងចិត្តគិតថាអញបញ្ញាប់ទៅធ្វើការងារផ្ទះបើគេគ្រាន់តែប្រើយកបាយមកឲ្យឪគេមកផ្លែតហើយនៅចាំទល់តែថ្ងៃត្រង់ថ្ងៃអាសៀលត្រឡប់ទៅវិញមុខទឹកថៅកែស្ដីឲ្យហើយឥឡូវមេឃអត់ព្រមរាំងសោះថ្ងៃត្រង់ទៅហើយមើលទៅក្នុងសាលាសំណាក់នោះមានប្រសង់មួយអង្គលោកទៅបិណ្ឌបាតអត់បានដោយសារមេឃភ្លៀងដែរលោកក៏នៅជ្រកនៅនឹងអត់ចង្ហាន់នៅនឹងបរោះនោះងាកមើលចុះឡើងចុះឡើងលោកហ្នឹងក៏មិនដឹងទៅឯណាដែរបើមេឃភ្លៀងរហូតចេះថ្ងៃត្រង់ដល់ហើយមើលចុះមើលឡើងគេមិនឃើញទេដាក់ចង្ហាន់លោកបង្ហើយឥឡូវហើយមើលទៅគេមិនដឹងទេបញ្ញាទៅធ្វើការផ្ទះផ្លូវក៏នៅឆ្ងាយដែរដាក់ដាក់ចង្ហាន់លោកត្មងកងអើយកងមិនបានទៅដល់ភ្នោកងទេដាក់ចង្ហាន់លោកកងឯងទទួលយកផង